កអូនសួរដូចឆោតនឹងអូនទេកុំកតែចុចទូរស័ព្ទគ្រប់ពេលសង្សារអីទៅមិនក៏ស្វីតនឹងគេរាល់ថ្ងៃស្គាល់តែឆ្លុះប្រកែកស្អីបែកគ្នាទៅសង្ស័យតើអូនណាហើយមើលទៅបានមិនឆ្លើយហើយនៅស្ងាត់ឡើងស្ងៀមត្រៀមខ្លួនបែកគ្នាទៅប្រុសចិត្តខ្មៅប្រុសគ្មានចិត្តខ្ញុំនិយាយការពិតបើសិនអស់ចិត្តខ្ញុំនឹងឈប់រំខានចង់ទៅណាទៅទៅក៏បងមិនខ្ជិលខ្វល់តែកុំគិតពេលអូនទៅដល់ខលប្រាប់ផងបងចាំកុំសង្ឃឹមប្រពើដែលចាំទៅនៅដើមចេកទៅណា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 មិនដែលត្រូវគ្នាវេលាណាប្រៀបទៅជាឆ្មាមិនគុណដល់មកថាមិនខ្វល់តែចិត្តអង្គុយពេលគ្នានោះស្រីឈ្លោះគ្នារាល់ថ្ងៃក៏អូខេអូខេឈ្លោះគ្នាមួយជីវិតក៏មិនអីហ៊ានណាពីថតនឹងឆេរីនឹងស្នេហាយើងទាំងពីរក៏ប្លែកពីគេស្នេហានេះគេហៅថាស្នេហាឆ្មាទាំងតោហើយឲ្យតែពេលឈ្លោះគ្នាម្ដងម្ដងឲ្យឈ្នះតែរហូតនឹងឈ្លោះគ្នាឡងហត់និយាយពីស្អប់បង្កប់អារម្មណ៍ថាឈ្លោះគ្នាឡើងខ្ជិលត្រូវគ្នាដដែលឈ្លោះគ្នាអត់ល្ហើយប៉ុន្តែបែកគ្នាតែខ្ញុំបានទេបាត់ថ្ងៃណាមួយបាត់មកអូនសួរដូចឆោតនឹងអូនទេកុំកតែចុចទូរស័ព្ទគ្រប់ពេលសង្សារអីទៅមិនក៏ស្វីតនឹងគេរាល់ថ្ងៃស្គាល់តែឈ្លោះប្រកែកស្អីបែកគ្នាទៅសង្ស័យតើអូនណាហើយមើលទៅបានមិនឆ្លើយហើយនៅស្ងាត់ឡើងស្ងៀមត្រៀមខ្លួនបែកគ្នាទៅប្រុសចិត្តខ្មៅប្រុសគ្មានចិត្តខ្ញុំនិយាយការពិតបើសិនអស់ចិត្តខ្ញុំនឹងឈប់រំខានចង់ទៅណាទៅទៅក៏បងមិនខ្ជិលខ្វល់តែកុំភ្លេចពេលអូនទៅដល់ខលប្រាប់ផងបងចាំកុំសង្ឃឹមប្រពើដែលចាំទៅនៅដើមចេកទៅណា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 មិនដែលត្រូវគ្នាវេលាណាប្រៀបទៅជាឆ្មានឹងគុណដល់មកថាមិនខ្វល់តែចិត្តអង្គុយពេលគ្នានោះស្រីឈ្លោះគ្នារាល់ថ្ងៃក៏អូខេអូខេឈ្លោះគ្នាមួយជីវិតក៏មិនអីហ៊ានណាពីថតនឹងឆេរីនឹងស្នេហាយើងទាំងពីរក៏ផ្លេចពីគេស្នេហានេះគេហៅថាស្នេហាឆ្មាទាំងតោហើយឲ្យតែពេលឈ្លោះគ្នាម្ដងម្ដងឲ្យឈ្នះតែរហូតនឹងឈ្លោះគ្នាឡើងហត់និយាយពីស្អប់បង្កប់អារម្មណ៍ថាឈ្លោះគ្នាឡើងខ្ជិលត្រូវគ្នាដដែលឈ្លោះគ្នាអត់ល្ហើយប៉ុន្តែបែកគ្នាតែខ្ញុំបានទេពីប្រទេសអ្នកដែលនំឈ្លោះត្រូវប៉ៅផឹកកាហ្វេហ៊ីប្រទេសអ្នកដែលលួងគេត្រូវប៉ៅគេមើលកុនហ៊ីប្រទេសអ្នកពោលពាក្យបាយត្រូវតែស្រែកសុំទោសអូខេអូខេមិនដែលត្រូវគ្នាវេលាណាប្រៀបទៅជាឆ្មានឹងគុណដល់មកថាមិនខ្វល់តែចិត្តអង្គុយពេលគ្នានោះស្រីឈ្លោះគ្នារាល់ថ្ងៃក៏អូខេអូខេឈ្លោះគ្នាមួយជីវិតក៏មិនអីហ៊ានណាពីថតនឹងឆេរីឬស្នេហាយើងទាំងពីរក៏ផ្លេចពីគេស្នេហានេះគេហៅថាស្នេហាឆ្មាទាំងតោហើយឲ្យតែពេលឈ្លោះគ្នាម្ដងម្ដងឲ្យឈ្នះតែរហូតនឹងឈ្លោះគ្នាឡើងហត់និយាយពីស្អប់បង្កប់អារម្មណ៍ថាឈ្លោះគ្នាឡើងខ្ជិលត្រូវគ្នាដដែលឈ្លោះគ្នាអត់ល្ហើយប៉ុន្តែបែកគ្នាតែខ្ញុំបានទេដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រ
សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច។